បាទខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានតាមបណ្ដាញសង្គមទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទលើកយកនៅអត្ថបទប្លែកមួយបាទដែលមានចំណងជើងថាកប់មង្គលការចម្លែកឲ្យភ្ញៀវលេងល្បែងកំសាន្តដោយប្រើក្បាច់ពិសេសសត្វបំបែកពេញប៉ោងបាទបាទតើគេលេងក្បាច់ពិសេសអីទៅបាទសូមអញ្ជើញប្រិយមិត្តទាំងអស់តាមដានស្ដាប់និងទស្សនាជាមួយខ្ញុំបាទដូចតទៅបាទបាទនៅប្រទេសវៀតណាមបាទកាលពីពេលថ្មីៗនេះបាទគេបានឃើញវីដេអូឃ្លីបបែកធ្លាយដល់ញាក់សាច់មួយបាទនៅលើបណ្ដាញសង្គមដែលត្រូវបានគេថតនៅក្នុងពិធីរៀបមង្គលការមួយនៅក្នុងប្រទេសវៀតណាមដែលកំពុងទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងបាទការទស្សនាយ៉ាងច្រើនដងផងដែរបាទយ៉ាងច្រើនផងដែរបាទបើតាមវីដេអូនេះបានឲ្យដឹងថាយើងឃើញថាបើមានម្ចាស់កម្មវិធីមង្គលការមួយនេះបានបង្កើតនៅល្បែងកំសាន្តដ៏ចម្លែកមួយដើម្បីបង្កើតនៅបរិកាសដ៏សែនរីករាយនៅក្នុងវិធីរៀបអាពាហ៍ពិពាហ៍របស់ពួកគេដែលគេតម្រូវឲ្យអ្នកមានគូបាទចូលរួមលេងដោយធ្វើយ៉ាងណាបាទសពពេញប៉ោងឲ្យបែកបាទបានច្រើនជាងគេនោះគឺជាអ្នកឈ្នះបាទល្បែងនេះពិតជាធ្វើឲ្យអ្នកមើលបាទញាក់សាច់បាទតែម្ដងព្រោះថារបៀបសត្វបំបែកពេញប៉ោងនេះគឺតម្រូវឲ្យខាងស្រីអោនតយគូតបាទដើម្បីផ្អឹបបាទប្រដាប់សពទៅនឹងផ្នែកខាងមុខដៃគូរបស់ខ្លួនដែលមើលពិតបាទពិតជាដូចក្បាច់រួមភេទពីក្រោយស្ដែងបាទដូច្នេះដែរបាទពិតជាមិនដែលបានឃើញមែនបាទ